តោះលាជាចាក់បដាំបានហើយបាទសួស្តីអ្នកទាំងអស់គ្នាសូមអរគុណដែលបានចូលរួមនៅក្នុង webinar របស់យើងនៅថ្ងៃនេះឈ្មោះចាក់បដាំដោយណែនាំ សន្តោដោយស្ដើរថែមអរគុណអ្នកចំពោះអ្នកទាំងអស់នេះហើយទិវាសុស្ដីពីទីក្រុងបាងកកអរុនសុស្ដីសយនសុស្ដីហើយខ្ញុំសូមអស្វកម្មអ្នកទាំងអស់នេះមកកាន់វេប ින ាស៊េរីរបស់យើងដែរវេប ින ារបស់យើងគឺប្រដៅទៅលើបរិស្ថាននិងការអភិវឌ្ឍខ្ញុំឈ្មោះផារីតាខ្ញុំគឺជា ಮಂತ್ರಿ គ្រប់គ្រងគណៈវិទ្យាមេគង្គរបស់បណ្ដាញ Internews អរជាហើយឈ្មោះស្ថាប័នរបស់យើងអេជានហើយខ្ញុំក៏ជាអេឌីតរបស់មេកងអាយផងដែរខ្ញុំគឺជាអ្នកសម្បោរសម្រួលនៅថ្ងៃនេះមុនយើងជួបជាមួយវាកមិនខ្ញុំសូមណែនាំទូលត្រួអំពី webinar នេះកម្មវិធីរបស់យើងនៅថ្ងៃនេះគឺជាផ្នែកមួយនៃកម្រងអេជាមគឺមេកងអវស័យហើយនៅក្នុងកម្មវិធីនេះគឺយើងផ្ដោតទៅលើការកសាងសមត្ថភាព របបសារពតមានដើម្បីទីការអំពីការគ្រប់គ្រងទុនធានធម្មជាតិនៅក្នុងតំបន់មេគង្គហើយយើងក៏ចង់បង្កើនលទ្ធភាពឲ្យសាធារណជនអាចទទួលបានព័ត៌មានអំពីតំបន់មេគង្គផងដែរគម្រោងរបស់យើងទទួលបានគម្រោងឧបត្ថម្ភពី WDF និង USAID ទិញសូមអประกาศថាយើងមានការបកប្រែជាភាសាថៃនិងភាសាខ្មែរ ឬជាអ្នកនរខ្ញុំអាចដូរទៅជាភាសាថៃឬក៏ភាសាខ្មែរសូម klik រូបបកប្រែបាទនៅលើអេក្រង់ហើយអ្នកដែលចង់ស្ដាប់ជាភាសាអង់គ្លេសគឺអាចយក original channel របស់យើងនេះពីនេះបងចឹងខំសុំទទួលមក webinar របស់យើងវិញបាទនេះគឺជាការណែនាំថ្ងៃនេះយើងនឹង រៀនពីករណីសិក្សាមួយដែលបង្ហាញអំពីផលប៉ពាល់នៃការអភិវឌ្ឍហិតថារាជាសម្ព័ន្ធជាងនឹងស្វែងយល់ថាតើវិคมនរបស់យើងបានធ្វើការសារជ្រាវអំពីផលប៉ះពាល់នេះក្នុងនាមជាអ្នកជំនាញអ្នកសតវត្សរ៍ប៉ាដមេនខ្ញុំដូចមនិចយើងក៏នឹងពិភាក្សាអំពីដំណោះស្រាយដើម្បីឲ្យការផ្លាស់ប្ដូរហិតថារាជាសម្ព័ន្ធនេះគឺធ្វើមាននៅក្នុងប្រតិភពនិងមានលក្ខណៈគ្រប់ច ung ជ្រោយ ខ្ញុំចង់គបបញ្ជាក់ថា webinar នេះគឺមិនប្រឆាំងនឹងការអភិវឌ្ឍហើយថារាជការសម្ព័ន្ធនោះទេក៏ប៉ុន្តែយើងរីករោទ៍វិធីដើម្បីឲ្យការអភិវឌ្ឍនេះផ្ដល់ប្រយោជន៍ទៅដល់ប្រជាពលរដ្ឋហើយក្នុងពេលជាមួយគ្នានៅតែរក្សាបរិស្ថានឲ្យមានស្ថានភាពប្រសើរយើងមានវាគ្មិនចំនួន3នាក់ដែលនឹងពន្យល់អំពីបញ្ហានេះហើយខ្ញុំសូមអនុញ្ញាតដល់ខាងនេះជួបជាមួយនឹងវាគ្មិនរបស់យើងសិនបាទហើយអាចជួយណែនាំខ្លួនតិចតើបាទ លោកអានមញូតហីបាទបងខ្ញុំឈ្មោះ Ryan MacNeil ហើយខ្ញុំជាអឺអង្គព័ត៌មាននិពន្ធអាយុបាទរបស់ Reuters នៅទីក្រុងឡុងហើយថ្ងៃនេះខ្ញុំនឹងនិយាយអំពីប្រធានបត់មួយបាទឈ្មោះ Berlin បាទខ្ញុំឈ្មោះ Dennis ศรีនេះខ្ញុំទទួលធ្វើការឲ្យអង្គការអភិរក្សបាទហើយ អ្នកចង់និយាយប្រាំឆ្នាំចុងក្រោយនេះខ្ញុំធ្វើការសិល្បៈបង្កើតដែលអាសកម្មភាពរបស់ក្រុមហ៊ុនដែលនាំឲ្យមានការបាត់បង់ព្រីឈើណាបាទអូវាណាបាទសូមជញបាទសូមអរគុណអឺបារិថាខ្ញុំរីករាយណាស់ដែលមានឱកាសចូលរួមបាទខ្ញុំឈ្មោះអូវាណាមេនខ្ញុំធ្វើការឲ្យក្រុមរង Uh, mekong for future នេះគឺជាកម្មរងដែលយើងអនុវត្តនៅក្នុងតំបន់ទន្លេមេគង្គជាច្រើនយើងទទួលបានការឧបត្ថម្ភពី USAID ហើយក្នុងគម្រោងនេះយើងសហការជាមួយនឹងដៃគូនានាដើម្បីធ្វើការជួយឲ្យការអភិវឌ្ឍន៍ហៃតាមសម្ពន្ធគឺថាផ្តល់ប្រយោជន៍ទៅដល់សេដ្ឋកិច្ចនៅក្នុងតំបន់មេគង្គអរគុណជាពលវិក្កមទាំង3នេះ បាទអញ្ចឹងការសម្រតសម្រួល webinar របស់យើងយើងនឹងសុំឲ្យវាគ្មិននីមួយៗធ្វើបបបង្ហាញម្នាក់15នាទីហើយបន្ទាប់មកទៀតយើងនឹងបើកសំណួរចម្លើយព្រតัย present បើអត់លុយរស្ស័យចង់សួរសំណួរសុំមេតាសសេសំណួរហ្នឹងនៅក្នុង Q&A ឲ្យខ្ញុំនឹងប្រមូលសំណួរណាដើម្បីជូនទៅវាគ្មិនរបស់យើងឆ្លើយ អញ្ចឹងពីខាងខ្ញុំដូចជាតែប៉ុណ្្នឹងទេឬយើងអាចចាប់តាមជាមួយនឹង Ryan Monkey បាទអញ្ចឹង Ryan ក្រុមរបស់លោកនៅ Royter នេះគឺថាចំណាយពេលដើម្បីប្រមូលទិន្នន័យហើយចូលបានបង្កើតទិន្នន័យឈ្មោះ Badlands បាទ Badlands បាទអញ្ចឹងយើងចង់លើពីលោកមកវិញនេះបាទ បាទលែននឹងមានន័យថាដីដីដែនដីប្រជិយបាទដែនដីប្រជិយអញ្ចឹងថាតើលោកប្រ მო ទព័ត៌មានរបៀបមួយលោកធ្វើអនុវត្តដំណើរការអីខ្លះនេះបាទសូមជញ្ជែងបាទអរគុណបាទអរគុណដែលបាទតបឱកាសខ្ញុំអរគុណជំពុះឱកាសសាសើការងាររបស់យើងយើងធ្វើកិច្ចការនេះ3ឆ្នាំហើយយើងចាប់តាមតាំងពីពេលដែលមានការរៀបចំកិច្ចសកលនៃជំងឺ Covid-19 យើងរបស់ពំផ្សាយរបាយការណ៍ពិសេសមួយរបស់ Reuters ហើយជារបាយការណ៍ Dow Jones បាទ ហើយ <Hands> យើង <up> ត so ្រមបូព័ត៌មាននឹងពីគប់ទូទិក្នុងពិភពលោកខ្ញុំសូម share screen បន្តិចសិនសំដោះរឿងអាងឹតបន្តិចមែនដែរដោយសារតែនៅទីក្នុងលងគឺខែភ្លៀងណាបាទអញ្ចឹងឲ្យបានជាមេជរឿងអាងឹតអញ្ចឹងខ្ញុំសូមឲ្យ share screen ដល់អ្នកអាចមើលតាម screen ហ្នឹងទៅបាទបញ្ចឹងយើងហៅ series នេះគឺ Badland បាទអញ្ចឹងខ្ញុំរំលងប្រវត្តិរូបរបស់ខ្ញុំសិនបាទ អញ្ចឹងវានោះនេះបាទវារុពជាច្រើនដែលឆ្លងមកមនុស្សហ្នឹងគឺវាកើតមានពីសត្វព្រីអញ្ចឹងតែពីដែលវាឆ្លងមកមនុស្សហ្នឹងគឺគេហៅថាការឆ្លងពីសត្វមកមនុស្សនេះបាទឬក៏អង់គ្លេសគេហៅថា zoonosis zoonosis បាទហើយនៅក្នុងរយៈពេលពគ្គណ្ដាលសត្វវត្តនេះគឺវាបង្កឡើងដោយសារ ប្រជាណាបាទដូចជា Ebola Marburg Nipah ហើយការផ្ទុះជំងឺទាំងអស់នេះគឺកើតមានញឹកញាប់ណាស់ជាងអ្វីដែលមនុស្សគិតឃើញហើយអឺបើជំងឺនេះគឺអង្គការសុខភាពពិភពលោកឲ្យឈ្មោះវាថាជាវីរុសដែលអាចមានសក្តានុពលនាំឲ្យមានការផ្ទុះโรคរាតត្បាតបាទយើងមិនតែងជិះមិនដឹងអំពីប្រវត្តិនៃជំងឺ Covid-19 នៅឡើយទេក៏ប៉ុន្តែយើងដឹងថាវីរុសនេះគឺ វាវាវាពះពន្ធនឹងអីវីរុសដែលកើតឡើងនៅក្នុងអីសត្វប្រជិវណាបាទតាំងពីឆ្នាំ2003មកម្លេះនៅពេលដែលការិយិប័តជិសកលកើនឡើងដល់ចំនួនកំពូលលោកស្រីមេដានេះបានធ្វើការស្រាវជ្រាវប្រម៉ៃប្រមូលផតាំងថាចំនួននៃឆ្នាំពីសត្វទៅមនុស្ស zoonosis នេះ ដែលកជាមួយសូណេទិកនេះគឺវាដោយសារតែការប្រែប្រួលនៃការប្រើប្រាស់ដេតលីនេះបាទការបាត់បង់ប្រេឈើក្នុងសកម្មភាពបតិទៀតដល់បង្កឡើងរៃមនុស្សហើយលូសេបានលើកឡើងថាបាទលូសេបានលើកឡើងពីចំណុចនេះនេះបាទប្រាប់ខ្ញុំហើយយើងចាប់ដើមអានអិកសាស្រាវជ្រាវទៅយើងគិតថាប្រហែលជាយើងត្រូវរៀបរបវិធី បាទដែរអាចឲ្យយើងព្យាករដឹងថាតើតំបន់ណាដែលវាអាចមានហានិភ័យខ្ពស់នោះមានការកើតមាននៅជំងឺសុននស៊ីសនេះបាទអញ្ចឹងបញ្ហាតំបងគឺយើងត្រូវធ្វើការកំណត់អំពីទីតាំងណាបាទតើតើកន្លែងមកមានការផ្សាយភេរជំងឺពិសတ်មកមនុស្សក្នុងនៅតំបន់ណាខ្លះហើយយើងរកឃើញ ក្រមវិទ្យាជង្គូបាជង្គូពីដើមមកគេហៅថាមេតាបៃអូរ៉ាក្រមនេះបាទនេះគឺជាក្រមអ្នកស្រាវជ្រាវរិះនេះបាទក្រមនេះគឺជាក្រមដែលស្រាវជ្រាវពីការឆ្លងជំងឺពីសត្វមកមនុស្សអញ្ចឹងអ្វីដែលយើងបានធ្វើនៅពេលនោះគឺថាយើងបានបានយើងបានកសាងជាប្រប៉នតេនីអំពីស្ថានភាពពីកូឡូស៊ីនៅតាមបណ្ដាភូមិនីមួយៗ តាមប៉ុននេះមួយនេះគឺមានន័យថាមកតំបន់គឺវាស្មើនឹង25គីឡូម៉ែត្រការ៉េណាបាទហើយយើងធ្វើការកំណត់ពីអឺអឺបម្រែបំរួលណាបាទបម្រែបំរួលដូចជារយៈកម្ពស់មានពពួកសត្វបជាវអីខ្លះមានការបាត់បង់ប្រេឈើនៅក្នុងឆ្នាំចុងក្រោយឬក៏ការបាត់បង់ប្រេឈើនៅក្នុងតំបន់ជុំវិញហើយគម្របដីណាបាទអញ្ចឹងយើងមានអត្ថេរច្រើន អញ្ចឹងអ្វីដែលយើងធ្វើនៅទីនេះគឺថាយើងប្រើប្រាស់ model របស់ machine learning នេ Moment ះបាទ machine learning ហើយវាສາມາດតែលក្ខណ្ឌនេះបាទលក្ខណ្ឌនៃបរិស្ថានកន្លងមកដែលបាទតែធ្វើឲ្យមានការឆ្លងជំងឺពីសัตว์មកមនុស្សនៅពេលដែលយើងប្រើអេកូឡូស៊ីនេះយើងចង់ធ្វើការប៉ាន់ប្រមាណថាតើតំបន់ដ៏តិចទៀតនៅកន្លែងណាខដែលអាចមានស្ថានភាពបរហៈបរហេហ្នឹង sobeng មិនបញ្ជាក់លម្អិតទេ បាទយើងបានរៀបរាប់វិធីដើម្បីបែងចែកលទ្ធផលឲ្យអ្នកទាំងអស់គ្នាអាចមើលឃើញនៅទីនេះបាទនេះគឺថាជាតំបន់ណាបាទតំបន់មានន័យថាពីឆ្នាំ2022ដល់ឆ្នាំ2020អញ្ចឹងអ្វីដែលយើងធ្វើនៅទីនេះគឺថាយើងបដោតទៅលើតំបន់នៅទីនេះនេះបាទគឺ95 percental ណាបាទ95%ចំណុច អញ្ចឹងទីនេះគឺថាវាអាចឲ្យយើងពិនិត្យលម្អិតទៅលើទីកន្លែងជាលក្ខណៈមួយក្នុងជំនឿពិភពលោកដែលគេថាសកម្មភាពរបស់មនុស្សហ្នឹងណាស់នាំឲ្យមានហានិភ័យកាន់តែធ្ងន់ធ្ងរបាទនៅតាមប្រទេសនានាអញ្ចឹងយើងរកឃើញប្រទេសដែលមានតម្លាភាពតែបន្តិចបាទហើយកន្លែងមួយដែលយើងពង្រឹង yeah មកគូបប្រទេសឡាវតែម្ដងណាបាទអញ្ចឹងនៅក្នុងប្រទេសឡាវយើងឃើញថាប្រទេសឡាវគឺបាត់បង់កម្រោបដើមឈើនឹង19%ពីឆ្នាំ2000ដល់ឆ្នាំ2020ដោយសារតែការដំអើយដើមឈើនេះបាទការរុករោរៃនេះគឺប្រាប់យើងអំពីតំបន់ខ្សាច់ណាបាទបាទបាទ2002ពី2020អញ្ចឹងវាកើនឡើង73%បាទតំបន់ត មានការបាត់បង់ប្រជាហើយនេះគឺតំបន់អាស៊ាន clip ឆ្នាំ2002ឆ្នាំ2020អញ្ចឹងនេះទៅអាចមើលឃើញថាតើតំបន់នេះវាមានការប្រែប្រួលយ៉ាងដូចមរេចខ្លះបើក៏ដូចយើងចង់ស្វែងយល់បន្ថែមទាក់ទងពីប្រទេសឡាវបើយើងដូចសត្វដែលយើងធ្វើការវិភាគបែបជាក៏យើងចង់ដឹងអំពីអ្វីដែលកំពុងកើតមានជាក់ស្ដែង ប្រទ <aid> េស <Solomon> ឡ <ind> ាវនេះគឺថាវាមិនមែនជាប្រទេសដ ਾਕ ចំហទេណាបាទអញ្ចឹងយើងត្រូវធ្វើការស្ដារជ្រាវបដទៅលើឯកសារស្ដារជ្រាវប្រព័ន្ធ website ឯកសាររដ្ឋាភិបាលបាទយើងត្រូវមើលឯកសារឆ្លើយណាបាទដើម្បីព្យាយាម Spanish អំពី report នៃតំបន់ទាំងនេះថាតើមានអ្វីកើតឡើងជាក់ស្ដែងណាបាទហើយយើងអំពីហានីផេផ្កាត់ប្រកាសនេះបាទខ្ញុំចាប់ពី2007នៅនេះពិសេសរបស់ពុំសាយឯកសារមួយ ដែលអររោគឃើញឲ្យវីរុសកូវីដ -19 នេះនៅក្នុងសត្វបាជិវដែលលក់នៅក្នុងប្រទេសឡាវអញ្ចឹងគេរោគឃើញថាសត្វបាជិវនេះគឺគេជាសត្វដែលគេបរិភោគជាទូទៅនេះនៅក្នុងប្រទេសឡាវហើយនៅជាវិជាសាស្រ្តពីអ្នកគឺថាគាត់បានបង្ហាញអំពីការរោគឃើញរបស់គាត់គាត់បានបង្ហាញពីប្រភេទកូវីដ -19 ដែលស្តីពីបំផុតទៅនឹងសាកូវី -2 ហើយជារោគឃើញតំណំមួយគឺគឺហ្លុំនៅក្នុងប្រទេសឡាវ ហើយយើងនឹងនិយាយអំពីតំបន់នេះដូចដែលអ្នកទាំងអស់គ្នាឃើញហើយគឺថាអ្នកវិទ្យាសាស្ត្របានរកឃើញហានីពីដែលបង្កឡើងដោយវីរុសនៅក្នុងតំបន់នេះនេះគឺថាមិនមែនជាកោម៉ូដែលនោះគឺវាជាកោទេគឺថាយើងប្រើប្រាស់លទ្ធផលដែលបានពីអង្គការសុខាជាតិអញ្ចឹងយើងផ្ដោតទៅលើតំបន់ចំនួន3បាទណំឡុងណាំតាបាទបັນនេះគឺជាកន្លែងដែលចិនហ្នឹងគឺថាគាត់ដំ កាប់ដាក់ឈ្មោះណាបាទអញ្ចឹងឃើញថាមានការបំផ្លាញបំផ្លាញចម្រោកសត្វប្រជិវហើយយើងឃើញគោលនយោបាយរបស់រដ្ឋាភិបាលជិនអញ្ចឹងយើងនៅខបបង្ហាយរបស់ខ្ញុំតែខ្ញុំឃើញឯកសារមកចំនួនដែលយើងពិនិត្យមើលដើម្បីធ្វើការស្វែងយល់ណាបាទស្វែងយល់ថាតើប្រទេសជិននេះគឺថាមានឥទ្ធិពលទៅលើចំការយ កកសオーរនឹងរបៀបម៉េចនេះបាទនៅក្នុងត្បន់នេះហើយវាមានត្បន់មួយត្បន់បូទិនគឺជាត្បន់សេដ្ឋកិច្ចពិសេសដែលគ្រប់គ្រងដោយជំនឿចិត្តជិនហើយប្រសិនបើយើងអផិនដិចមករូបភាពផែប្រកាយរណបពីលើណានេះបាទគឺឃើញមានអាកាខ្ពស់ខ្ពស់នេះបាទនៅក្នុងព្រៃបាទនៅចំកណ្ដាលព្រៃបាទអញ្ចឹងអ្នកទាំងអស់គ្នាអាចឃើញហើយបាទនេះគឺមានស្ថានីយ៍រត់ភ្លើងនៅនៅចលងផ្លូវសិទ្ធសំរុចចលងភ្នំ ណែបាទឆ្លងភ្នំជឿឃើញមានចម្ការកស៊ូនៅនឹងដែរបាទអញ្ចឹងបើយើងឃើញមានការសាងសង់ផ្លូវរត់ភ្លើងណាបាទផ្លូវបឿនលឿនទៅឯខេតយូនិនយូនានយូនិននេះបាទមកក្រុងវៀងចន្ទប្រទេសឡាវបាទអញ្ចឹងយើងមើលតាមខ្សែរត់ភ្លើងអឺអឺផ្លូវបឿនលឿនហ្នឹងបាទហើយនេះគឺជាកន្លែងមួយ បាទឈ្មោះវ៉ាងវេងនេះគឺជាកន្លែងដែលស្អាតណាស់ណាបាទដែលសោះស្អាតណាស់មានរ ুম ភ្នំណាបាទយើងចុះទៅដល់កន្លែងហ្នឹងដែរបាទហើយរូបថតដែលយើងថតបានគឺស្អាតមែនទែនណាបាទហើយនេះគឺតំបន់តំបន់ដែលជាចម្រុកសត្វប្រជិវដ៏សំខាន់ហើយកត្តាដែលតេកទាញណាបាទតេកទាញភ្នូទិសចតដែរ ហើយនៃទៅនេះគឺមានធនធានច្រើនណាស់ណាបាទទៅជាតថ្មកម្ពោលដែលដែលគេប្រើដើម្បីសង់អឺអាប់ផ្លូវរលោងល្បឿនលឿននឹងខ្ចីឋានសម្ព័ន្ធនតិទៀតនៅក្នុងប្រទេសឡាវហើយយើងដឹងអំពីប្រវត្តិក្រុមហ៊ុនស៊ីម៉ងណាបាទយើងអានអិកសា security filing ក្រុមហ៊ុននេះគឺជាក្រុមហ៊ុនដែលឡើងផ្សារភាគហ៊ុននៅក្នុងប្រទេសឡាវ អញ្ចឹងឯកសារដែលគេដាក់ដែលគេ file ជាមួយនឹងរដ្ឋハពីบาลយើងដឹងថាគេប្រម៉ូទជំនាញនឹងពីឆ្នាំមកណាប្រវត្តិនៃការផលិតតែស៊ីម៉ងต์នៅក្នុងតំបន់ហ្នឹងហើយយើងក៏មើលទិន្នន័យដទៃៗទៀតដែរណាបាទហើយយើងក៏បានទៅភាសាវាងវៀងណាបាទគឺថាយើងព្យាយាមភ្ជាប់អ្វីដែលកើតមានចេកស្ដែងជាមួយនឹង model របស់យើងហើយនេះក៏ជាអ្វីដែលអ្នកវិទ្យាសាស្ត្របានរកឃើញ អ uh, uh, ឺប uh, uh, ្រឈមអកូរ៉ូណាផងដែរបាទហើយបាទដូចនេះគឺសត្វជាកតាហនិភីណាបាទកតាហនិភីហើយយើងបាទនៅវាំងវិញនេះគឺមានផ្លូវ হাই វេណាបាទមួយដែលកំពុងសាងសង់ហើយយើងឃើញមានកាប់បំផ្ទុះណាបំផ្ទុះផ្លូវបាទយើងឃើញមានអីគេហៅថាកាប់ទីថ្ម បាទបន្តិចៗជិះទៅភៀកខាងដំបងហាក់ជា1ម៉ោងកន្លះសន្តោសប្រសិទ្ធបយើងទៅខាងត្បូងណានេះបាទហើយទៅភៀកខាងលិចបើយើងទៅដល់កន្លែងនេះដែលគេហៅថាស្រុកហ្វងស្រុកហ្វងហើយនៅស្រុកហ្វងនេះគឺថាយើងចុះទៅមើលរំភុំណាបាទដែលសត្វបជាវនៅណាណាបាទអញ្ចឹងនេះគឺជាបជាវដែលពិតទៅជាជារំភុំដែលអ្នកវិទ្យាសាស្ត្រ ប្រលោកឃើញវីរុសកូវីដ -19 នៅក្នុងសត្វហើយប្រជិវបាទដែលដែលយើងមើលហ្សែនរបស់វាគឺស្រដៀងគ្នានឹងសារកូវីដ -2 ដែរឥឡូវយើងគឺធារដ្ឋថាភិបាលគឺថាចង់បំផ្លាញបាទតំបន់ដាច់សញ្ញានេះគេទៅជាកោដៅអតិសច្ចោហើយបាទអ្វីដែលយើងចង់ជួយជាបង្ហាញអ្នកទាំងអស់គ្នានៅទីនេះ បាទជំនាន់ការអភិវឌ្ឍន៍ទាំងនេះវាមានហានិភ័យណាបាទហានិភ័យដែរហើយនេះគឺថាបើបើខ្ញុំនិយាយបង្ហាញអលឿនដែរទេនេះបាទអឺបាទខាងដំណោះស្រាយវិញបាទខាងដំណោះស្រាយវិញជឿបាននិយាយអ២កណ្ដាលមួយគឺថាការពិភាក្សាយើងមិនមែននិយាយអំពីការអភិវឌ្ឍន៍ដែលសម្បត់ទេតែអ្វីដែលរត់ថាពិភាក្សាឡើងនៅទីនេះធ្វើនៅទីនេះ រដ្ឋាភិបាលហើយគឺនៅខ្វះការយល់ដឹងអំពីហានិភ័យដែលពាក់ព័ន្ធហើយមានន័យថាគេអត់តឹងរដ្ឋាភិបាលមិនតឹងអំពីជំភិនដែលត្រូវធ្វើដើម្បីកាត់បន្ថយហានិភ័យទាំងអស់នេះនោះឡើយបើអញ្ចឹងគឺថាយើងមានអង្គឯកសារមួយដែលនិយាយអំពីដំណោះស្រាយបាទ solution ហើយការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធមិនមែនចាំបាច់ត្រូវតែបញ្ឈប់ថំ បាទជាពិសិដ្ឋគឺថាផលប៉ប៉លបាទមកលើបរិស្ថានមកលើកត្តាជីវសាស្ត្របាទហើយយើងត្រូវយល់អំពីប្រព័ន្ធអេកូស៊ីស្ទឹមដល់ប្រព័ន្ធអេកូឡូស៊ីអេរីយ៉ាបត់របស់សត្វបជាវតប្រថាសត្វបជាវនេះគឺថាជាពពួកតំណាក់សត្វដែលមានច្រើនណាស់ណាបាទនៅលើពិភពលោកនៅលើភពផែនដីបែបណាយើងអត់តន់ដឹងអំពីអេរីយ៉ាបត់របស់សត្វប្រភេទនេះទេណាបាទហើយជុំក្រោយ ធម្មតាគឺថាការការពាក្យគឺប្រសាទជាងការជំនាញបាល់ហើយយើងដឹងថា COVID-19 នេះ COVID-19 នេះគឺថាវាគឺវាកើតឡើងហើយ គឺថាអង្គការសុខភាពពិភពលោកនេះគឺថាកំពុងធ្វើការពិភាក្សាអំពីសេចក្តីសញ្ញាស្ដីពីការតបឈិសកលហើយការពិភាក្សាភាគច្រើនគឺនិយាយអំពីតើតើអ្វីដែលត្រូវធ្វើក្រោយពីដែលជំងឺនឹងវាកើតមានឡើងបន្តិចគេនឹងទៅចែកគ្នាដែរថាតើគួរតែបញ្ចូលវិធីនការការពីហ្នឹងបាទដូចជា One Health បាទសុខភាពតែមួយហើយសម្លូនធំមួយនោះគឺថាតើតើដៅអីដែលគេនឹងអនុវត្តតានណាបាទ ហើយប្រសិនបើអ្នកទាំងអស់គ្នាមានជាសំណួរអ្នកអាចតកតមកខ្ញុំហើយអាប់ដេតថាជំងប្រើឆៃដិនប្លេកលីងនេះសម្រាប់ប័ណ្ណបង្ហាញនេះជូនបាទបាទនេះជាបរីខ្ញុំមានបាទបាទសូមសូមអរគុណ បានចង្ក <sharp ាតាមមានព <sharp ័ត៌ម -.)sharp <sharp ានច្ប <sharp ាស់មិនទេណាបាទសូមមេត្តាមើលតាម link ដែលខ្ញុំ share នៅក្នុង chat box បាទបានចង្កាជំនឹងផលិតមើលតើតើការ capture code ច្បាប់នឹងណាបាទ កតាតាវិបង្កមានការប៉ះពាត់បរិធានរបៀបនេះបាទហើយសម្រាប់អ្នកចូលរំលិទីនេះគឺថាការសឹមគ្នានេះមិនតនបានបបពំសាយអីទេកន្លងមកណែបាទអញ្ចឹងយើងនឹងស្ដាប់ពីដេនីសថាតាគាត់រកឃើញអីខ្លះណែបាទសុំជឿ បាទបាក់កថាយើងធ្វើការស៊ើបអង្កេតនេះនៅតាមបណ្ឌមេគង្គបាទនៅកម្ពុជានៅមីយ៉ាន់ម៉ាប្រទេសថៃខ្លះដែរអញ្ចឹងខ្ញុំជឿថាកសិកម្មនេះគឺថានៅតែមានភាពពែផ្ពាន់អញ្ចឹងខ្ញុំសូម share បាទ screen របស់ខ្ញុំសិនបាទ បាទអញ្ចឹងដល់នេះគឺតែជីកផ្លូវណាបាទផ្លូវហើយមានការធ្វើសម្បត្តិឈ្មោះនេះបាទហើយការកាត់ឈ្មោះខុសច្បាប់ហ្នឹងគឺចាប់ដើមកាត់មានឡើងហើយដំណាក់កាលបន្ទាប់ណាគឺថាកសិករនេះបាទគាត់ចូលទៅតំបន់ហ្នឹងដើម្បីហើយយកឲ្យឈើ អត់ទូចណាបាទឈើតំភមមជុំបាទហើយមានអ្នកជួបកັບឈើខុសច្បាប់ណាបាទបន្តទៀតហើយចុងក្រោយដំណាក់ការចុងក្រោយកិច្ចការអញ្ចឹងគឺកិច្ចការកិច្ចការមុនពេលជំងឺកបរបស់ឆ្នាំនោះដូចជាមានការចាប់ឈើច្រើនណាបាទ មានការផ្ដោតសម្បត្តិនេះសម្បត្តិបាទបើនិយាយគឺថាជាករណីធุนធងមែនតើហើយគឺខ្វះការអនុវត្តច្បាប់ខ្វះការត្រួតពិនិត្យនេះបាទពីការសង្គមស៊ីវិលបាទអញ្ចឹងហើយគឺថាធ្វើឲ្យមានការបំភ្លេចបំផ្លាញបែបនេះ ហ <_an> ើយនេ mm -hmm. <_an> ះគឺហ <_at> ើយការប៉ះពាល់មួយទៀតគឺគេហៅថាអឺដែននេះបាទដែនចម្រុកសัตว์ប្រៃហើយខ្ញុំជឿថាអ្នកចូលរួមពីប្រទេសកម្ពុជាស្ទឹកដឹងហើយអំពីរឿងនេះបាទមានន័យថា epidemic ការកាប់ជាខុសច្បាប់នេះដែនចម្រុកសัตว์ប្រៃក៏បាត់បង់ទៅតាមនឹងដែរ តែប្រទេសខ្លះគឺថាយើងអាចបញ្ជាទេសខ្លះយល់អាចបញ្ជាកាត់បាត់បង់ប្រេឈើទេណាបាទហើយការសាងសង់ផ្លូវឬក៏ការកែលម្អផ្លូវដែលមានស្រាប់ណាបាទតែក្នុងនៅក្នុងប្រទេសទាំងអស់នេះគឺក៏នាំមកនូវការបាត់បង់ប្រេឈើដែរមានន័យថាដើមឈើធំៗនោះគឺថាត្រូវបានក្រុមហ៊ុនខុសច្បាប់យកចិញ្ចင်းនេះបាទឬក៏ត្រូវបានកើ u ថាអ្នកតែកាប់ឈើខុសច្បាប់ជាច្រើនណាបាទយកចិញ្ចင်း ហើយលើពេលនេះក៏មានอาการចាប់សัตว์ប្រីដែរណាបាទហើយលើពេលនេះតិចទៀតអ្នកពីខាងត្រូវដូចជាក្រុមហ៊ុន Samsung ណាបើកម្មកោ Samsung ក៏បកបាញ់សัตว์ដែរណាបាទអញ្ចឹង ប <laughs> ាទតាប់តើអឺដោយយើងមាននិគិតថាអឺអឺនៅពេលដែលមានការកាប់ឈឿនក៏ទាមទារមានការយកគ្រឿងចាក់ធន់ធន់ចូលដែរហើយនិគិតថាយើងព្យាបជាមបែបព្យាបជាម at the cavity pet ហ្នឹងបែបយន្តការនៃការចាប់ឈើនេះហើយយើងរកឃើញថាអឺសំទោខាងឡាវបាទអឺគឺថាអឺសំទោហ្នឹងពិបាកស្ដាប់បន្តិចណាបែបប្រសិនបើយើងធ្វើការប្រៀបធៀប ឡាវនៅប្រទេសវៀតណាមដែលជឿឃើញមានការកាប់ដាក់កាប់ឈើនៅក្នុងប្រទេសឡាវច្រើនណាស់បាទបើធៀបជាមួយនឹងនៅក្នុងប្រទេសវៀតណាមបាទហើយខ្ញុំប resents បាទយើងពិនិតមើលប្រភពបាទដែលមានការកាប់ឈើខុសច្បាប់ដូចជានៅភិខខណ្ឌត្បូងនៃប្រទេសឡាវខេត្តចម្ប៉ាសៈបាទ ទៅតាមការនំចិញឈ្មោះនេះបាទពីខិតទាំងអស់នេះគឺក្នុងបរិមាណមួយច្រើនមែនតើណាបាទពីខ្លាគឺថាច្រើនជាងកម្រិតដែលប្រកាសនឹងដល់ទៅ2ដងណាបាទតោះឲ្យដូចជាកម្មនឹង projection schedule ជូនអញ្ចឹងគឺថាគេទៅតាមមានអឺឈ្មោះ ជាច្រានដែលនាំចេញដោយមិនមានអ َيْ កិសាសទាំងទាំងគឺមានការប្រើប្រាស់គ្រឿងចាក់ទុនធุนណាបាទអញ្ចឹងក្រុមហ៊ុនដែលសង្ស័យក្រុមហ៊ុនដែលជាជនសង្ស័យនឹងគឺជាក្រុមហ៊ុនដែលមានសិទ្ធណាបាទចូលទៅក្នុងព្រីក្រុមហ៊ុនហើយទិតុសម្រាប់ការសម្បទានណាបាទសងផ្លូវបាទរ៉ែណាបាទ ក <Ships> <to be called in -workmareinnen> ិច <to> <to goodbye> <to> ្ចជាក្រុមហ៊ុនដែលកាប់ឈ្មោះនេះបាទអឺក្រុមហ៊ុនខ្លះគឺអឺសងអាងស្តុកទឹកបាទហើយបាទយុណការនេះបាទក្ដីជំនាញគម្រោងហេដ្ឋារចនាសម្ព័ន្ធនៅក្នុងខេត្តនៅក្នុងប្រភិគន្ធតំបងនៃប្រទេសឡាវយុណការសាងសង់ផ្លូវ នេ <around> <cerem <teth> <cerem ះអាចសំផ្លូវអឺ1គីឡូទេណាបាទហើយអាជ្ញាធរមូលដ្ឋានគាត់អាសំដុំ101គីឡូសំដោះបាទហើយអាជ្ញាធរមូលដ្ឋានគាត់រកសំដោះគឺថាបានបង្ហាញប្រាប់យើងថាមានក្រុមដែលមកឲ្យចុះអង្កេតមើលផ្លូវហ្នឹងណាណាបាទអឺចូលមើលស្ថានភាពនេះបាទផ្លូវចងាយ101គីឡូ បាទហើយគឺតាមក្នុងតំបន់ពីពីខាងអឺនៅ payment method ខាងឆ្វេងដៃនោះគឺថាគេដូចឃើញថាមានគេអនុញ្ញាតឲ្យកັບបានណាបាទបាទអញ្ចឹងគេដូចឃើញដើមជឿនឹងរອບរອບ10000ដើមណាបាទរອບ10000ដើមរອບ10000មេតគី ប <inaudible> ាទ <waiplexable> ហើយសំណួរមានសំណួរមួយសម្រាប់យើងណាបាទទីមួយនោះគឺយើងមានក្រមណាបាទក្រមក្រមបើមិនជិះក្រមធ្វើតែចុះវោះវិញរឿងតែគេអាចកាប់រំលំ ដ ाम ឈើន hai... uh, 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 ឹងរាប់សែនដ ाम ណាបាទតែនៅក្នុងរយៈពេលខ្លីបែបនេះហើយអញ្ចឹងយើងយើងធ្វើការស៊ើបអង្កេតហើយយើងប្រមូលណាប្រមូលព័ត៌មានណាមកយើងមើលឯកសារហើយ យើងក៏បានចុះទៅព្រៀងផ្ដត់ចាក់ស្ដែងតែម្ដងណាបាទយើងមើលដេប៉ូលក់ឈើហើយយើងមើលរូបភាពផ្កាយរណបហើយយើងមើលបាទយើងយកបរិមាណនេះបាទពីផ្កាយរណបហើយតើប្រភេទការងារនេះវាមិនជាការងារដែលងារស្រួលនោះទេណាវាជាពិសេស អឺនៅ pedal មានប្របកច្រើនណាបាទហើយបាទយើងយើងស្រាវជ្រាវឲ្យផ្អែកតាមរបៀបទាំងអស់នេះអញ្ចឹងលទ្ធផលនៃការចប់អង្កេតរបស់យើងយើងរកឃើញថាអឺការសាងសង់ផ្លូវណាបាទគឺអឺធ្វើឡើងអឺ copy ផ្លូវដែលគេរចនា អឺនឹងដែរបើឲ្យឲ្យតែគូឲ្យចាប់បរំនោះបាទអឺត្បិតកាកັບຊື່យើងរកឃើញកើតមាននៅក្នុងតំបន់លึតែពីតំបន់ដែលជាបែងចែកសម្រាប់ធ្វើផ្លូវហើយមានកន្លែងមួយនោះគឺឆ្ងាយពីផ្លូវនោះដល់ទៅ40គីឡូឯនោះណាបាទ

បាទនៅបាទយើងយើងក៏រកឃើញផងដែរថាមានការខ្វះការគ្រប់គ្រងពីរដ្ឋណាបាទអឺមិនកន្ត្រៃរដ្ឋហ្នឹងគឺថាมันបានចុះទៅពីនិតដេប៉ូលក់ឈើអីហ្នឹងបានដតតលទេណាបាទហើយកក្នុងកាយឆ្នៃឬក៏បាទការនាំចិញ្ចឹមដើម្បីចាក់ឲ្យបានជាម្ចាស់ជិញ្ចឹមណាបាទ លោកគេទៅជាបិសនេះបាទអ្នកទទួលផលិតឈ្មោះជាងរកឃើញថាគេឈ្មោះថាអឺអរ៉ាប់នេះបាទផ្ដាល់ព្រឹងឃิวទៅឲ្យអឺអ្នកកាប់ទាំងបាទអឺគឺថាមិនថាទីតាំងណាអីនោះទេណាបាទហើយគឺគេមានការផ្ដល់ការអនុញ្ញាតពិសេស អញ្ចឹងវាពិបាកនឹងយល់ដែលនេះបាទហើយវាប្រកាសជាមានអង្គភាពរលួយរវាងអ្នកអាមៅការនឹងក្រុមហ៊ុនសំទោសនឹងអាអាជ្ញាធរគ្រប់ក្រុមប្រីទាំងនេះហើយពីដើមពីនិតមើលគម្រោងហេដ្ឋារចនាសម្ព័ន្ធផ្សេងទៀតវាអាចឲ្យយើងដឹងអា អឺកូតានេះបាទកាប់ឈើនេះបាទសម្រាប់អឺធ្វើផ្លូវឬក៏សម្រាប់សង់ជម្រកវិកេសនីដែលហោហាយហ្នឹងនេះគឺថានេះគឺគ្រាន់តែជាវិធីស្លាប់ច្បាប់អឺសម្រាប់ការកាប់ឈើនេះបាទនៅក្នុងព្រៃទាំងអស់តែប៉ុណ្ណោះណាបាទហើយអឺបាទបន្ទាប់ពីយើងផ្សព្វផ្សាយលទ្ធផលនៃការរុកឃើញ អ្នកកាសាជារបស់យើងអាញាធទឡៅបានដឹងហើយទៅនោះអាញាធទឡៅគឺបានจัดពិធីនការដើម្បីពង្រឹងការអនុវត្តច្បាប់ប្រៃឈើដូចជាការបំរាមលើការនាំចិញ្ចណាបាទឈ្មោះអឈ្មោះមូលជាដើមបាទអញ្ចឹងគឺថានេះគឺនាំឲ្យមានការថយចុះណាបាទអឺកំចំនួន1ដោះច្រើន ឡាវមកគឺមានការណ้อมចេញឈ្មោះហ្នឹងច្បាស់ណាស់ហ្នឹងបើទៅប្រទេសឡាវហើយខ្ញុំសុំអឺមិនចាប់បតបង្ហាញនេះអឺហើយឆ្លើយនៅលើលើកឡានវិជំនឹកទាំងនោះនេះបាទការកັບឈ្មោះខុសច្បាប់ក្រមរេះនេះបាទក្រមរេះការអភិវឌ្ឍគម្រោងហិច្ថាតាសម្ព័ន្ធហើយ កម្មវិធីនេះបាទពីឥទ្ធិពលនៅមួយរដ្ឋាភិបាលគឺបងបាទបង្ហាញតែយើងเคยតែមានការចាប់ប្រាប់នាមឈ្មោះនឹងពីឡើងទៅវៀតណាមទៀតហើយឥឡូវនេះមានតែយើងត្រូវធ្វើការតាមដានគម្រោងហិរថាសម្បនតែទាំងអស់នេះពីព្រោះវាគឺវាគឺជាឱកាសណាបាទធ្វើឲ្យភីកីនឹងភីកេដែលមានប្រយោជន៍នឹងធ្វើការកាប់ឈើបន្តទៀតណាបាទ ដែលគឺជាគម្រោងហៅថាសម្ព័ន្ធអុំធំចំនួន5បាទដែលតេទាញចំាប់អារម្មណ៍របស់ខ្ញុំកាលពីឆ្នាំមុននេះនៃគម្រោង1បាទគឺគម្រោងរបស់រដ្ឋាភិបាលឡើយដើម្បីស້າງសង់ផ្លូវបាទពី VR ពីទីតាំងនេះទៅជិតព្រំដែនចិនណាបាទហើយនេះគឺគម្រោងមួយទៀតគឺរដ្ឋាភិបាល ឡ <pyatled> <speaking in West -sea> ាវនឹងចិននឹងគឺថាបានសិក្សាសមិទ្ធិដែលប្រៀបដៃសាងសង់ផ្លូវរត់ព្រឹងអញ្ចឹងគម្រោងនេះគឺអស់ចំណាយប្រហែលជា4000លៀន4000លៀនដុល្លារបាននេះគឺជាគម្រោងសង់ផ្លូវដែកពីវៀតណាមទៅវងតានពីវៀតណាម555គីឡូម៉ែត្រ អីអោះតឹកប្រាក់នោះប្រហែលជា5 billion ណាបាទ5ពាន់លានដុល្លារហើយជំរងមួយទៀតណាបាទជំរងនៅខេត្តអានាពួរប្រទេសឡាវហើយនេះគឺជាជំរងនេះគឺមានគឺជំរងរាជសានីនេះបាទហើយ ការមានការសាងសង់អឺ setoptsetopt នេះគឺគេហៅថាជាកម្រងអភិពលខ្យល់នេះណាបាទគឺនឹងមានការសាងសង់ផ្លូវចលទៅតំបន់នោះដែរហើយកម្រងចុងក្រោយក្នុងខែមិថុនាឆ្នាំនេះអាញាធរខេតកងស៊ីបាននីប្រទេសវៀតណាមបានស្នើមានការសាងសង់អឺបាទ conveyor នេះបាទឬជា អឺហិតតាសប៊ុនសំអបដឹកជញ្ជូនថ្មណាបាទចម្ងាយផ្លូវ160គីឡូអញ្ចឹងមានថាបើសិនជាកម្រងថ្មីថ្មីទាំងអស់នេះអឺការឡើងថាមានការអឺកັບឈើខុសច្បាប់កម្រិតណានេះគឺនៅក្នុងប្រទេសឡាវបាទអរគុណបាទលោកដេនីសហើយយើងបន្តការងារយើងទៀតហើយដេនីសជាយើងនឹងបកគលវិទ្យាទៅលោកនៅចុង អឺ webinar នេះយើងបានលឺការសិក្សាពីពីដានីសនិងរ៉ានពាក់ព័ន្ធជាមួយហេដ្ឋារសម្ព័ន្ធពាក់ព័ន្ធនឹងការអភិវឌ្ឍន៍នេះបាទហេដ្ឋារសម្ព័ន្ធវណ្ណានឹងបង្ហាញប្រាប់យើងបន្ថែមទៀតតើជាពិសេសតើយើងអភិវឌ្ឍន៍ហេដ្ឋារសម្ព័ន្ធប្រកបដោយចិត្តពីនេះកម្រិតណានេះបាទតោះវណ្ណាសុំជញ្ជឹងបាទលឺលឺខ្ញុំនេះបាទសូមសូមអរគុណ បាទតាពុតរបបបង្ហាញហើយក្រោយវាគមិនទាំងពីអ្នកដែលស្ដើគាត់ធ្វើការស៊ើបអង្កេតនឹងលំអិតមែនតើបាទអញ្ចឹងខ្ញុំបានបង្ហាញជូនហ្នឹងបាទនិធិអ្វីដែលកើតមានហើយទោះតែយើងមានឱកាសអ្វីខ្លះណាបាទវាអាចទៅវាលឿនប od ជាងខ្លីហើយខ្ញុំសូមចាប់ប្រាំវត្តបង្ហាញតែម្ដងបាទហើយ ត្រកិល scan link me ហើយអាចមើលវីដេអូនៅពីក្រោយណាបាទហើយអាចមើលវីដេអូនេះក្រោយការធ្វើបបបញ្ជាណាបាទអញ្ចឹងអ្វីដែលខ្ញុំចង់និយាយនៅទីនេះគឺខ្ញុំបាននិយាយអំពីការធ្វើការសម្រាប់ចិត្តអំពីការវិយូរបស់បានត្រឹមត្រូវណាបាទឲ្យបានល្អបាទបាទបើអញ្ចឹងថាតើ និងអត់ឲ្យខ្លាណបានហើយកម្មវិធីចារសម្ព័ន្ធនឹងគឺថាវាមានប្រយោជន៍សម្រាប់មនុស្សណាបាទសម្រាប់មនុស្សចំនួនច្រើនណាស់បាទសម្រាប់សេដ្ឋកិច្ចហើយក៏វាល្អសម្រាប់បរិស្ថានដែរហើយប ersonic Jet Slayer Otterbook បាទសូមមេត្តាប្រាប់ខ្ញុំផងបាទជាងគឺត្រូវការកៅវិនិយោគ95 at trillion ណាបាទដែលលើកហេតុផលក្នុងរយៈពេល7ឆ្នាំបន្ទាប់នេះគឺបទតួលេខរបស់ OECD ហើយអឺដោយសារតែ COVID ផងគឺត្រូវតែមានសម្បទានណាបាទសេដ្ឋកិច្ចក៏មានការថយចុះអញ្ចឹងបើជាងនេះគឺថាជាអ្វីដែលអាចជួយណាបាទឲ្យគេហៅថាស្ដារសេដ្ឋកិច្ចមកវិញហើយនៅក្នុងឆ្នាំ2050 ម <Sumptown> <laughs> <sumptown> <todoy> ានហ like េដ so ្ឋារចនាសម្ព័ន no ្ធចេ no ះសប្រំប្រួលនៅក្នុងប្រភពហាសាប់ដែលតំបាននៅពេលនេះនេះបាទអញ្ចឹងថាតាហេដ្ឋារចនាសម្ព័ន្ធនៅទីណានេះពួកក្មៅពួកក្មៅនេះគឺបង្ហាញតំបន់ដែលមានហេដ្ឋារចនាសម្ព័ន្ធដូចទៅហើយមានផ្លូវមានអឺខ្សែរលផ្លើងបាទ ក៏ជឹងម <produ> <gli advice> <escape> că... ision... ានតំបន់ដោយប្រព័ន្ធអេកូស៊ីស្ទឹមដែលផ្ដល់ប្រយោជន៍មកយើងហើយហើយអ្វីដែលសំខាន់បំផុតគឺយើងគិតថាតើនឹងមានការកសាងហេដ្ឋារចនាសម្ព័ន្ធរបៀបមិនណាបាទយើងមានបញ្ហាបរិស្ថានតាមការປຸបប្រែពខស្ទីតអញ្ចឹងប្រទេសគឺថាមិនត្រឹមតែរ្សាຕົកទុនធនធម្មជាតិដើម្បីសម្រាប់ខ្លួនទឹកតាំងការប្រកបប៉ុន្តែ អកការត្រូវកាត់បន្ថយផលប៉ះពាល់ដែរនេះបាទឧទាហរណ៍វត្ថុធានាដែលប្រើសម្រាប់សងផ្លូវនេះបាទអកគឺថាយើងត្រូវការដីនេះបាទសម្រាប់កសកម្មអញ្ចឹងនៅក្នុងឆ្នាំ2023គឺថាយើងត្រូវការ het as a bond 75%ដែលមិនទាន់មាននៅពេលបច្ចុប្បន្ននេះ អ <Sit'd> so ីនៅយើងយើងគ្រិមจํานวนគេជកើតមាននៅក្នុងទស្សវត80ពីនោះគឺមិនស្អីមានការតដើមទឹកដីវត្ថុទីដើមអីនោះទេហើយអ្វីសំខាន់ដែលយើងត្រូវយល់ដែរនោះគឺថាផ្លូវមិនជាភៅដែលសំសងបាទជដូចទៅគឺថាយើងមានផ្លូវយើងមានបន្លាយណាបាទអញ្ចឹងផ្លូវ កិរ <histology> ិយ <Mickimon> no <liebe> ាម <acceso> <�issory♬ story> ិនត្រឹមតែកាត់ព្រៃទេវាបំផ្លាញព្រៃទៅទៀតបាទនេះគេហៅថា pollpo fishbone អញ្ចឹងនេះគឺឲ្យព្រៃអាម៉ាហ្សូនឆ្នាំ2000ឆ្នាំ2003មានការសង់សង់ផ្លូវខ្លះហើយបន្តបន្តទៀតបាទនៅពេលដែលមានផ្លូវគឺថាផ្សារនឹងមកដល់ដែរណាបើនឹងមានបន្ទិពេតនឹងមានសាលារៀនអញ្ចឹងពេលគេក្រុងការសង់សង់ផ្លូវហ្នឹងគឺថាវាបង្កើត អ okay. ូខេសម្រាប like, ់ដើម្បីកំ plain <thans> ព្រៃឈើនោះរត់តែច្រើនណាបាទហើយយើងក៏ត្រូវយល់ដែរថាកម្រោងហេដ្ឋារចនាសម្ព័ន្ធដែលយើងសាងសង់នៅទីនេះគឺវាត្រូវតែមានភាពធន់គេថាมันមិនមែនត្រឹមតែ3 6សម្រាប់មនុស្សចំនួនក្រោយទៀតឈិននៅពេលដែលយើងសាងសង់ទំនប់រីកេសនេះគឺថាយើងមិនមែនត្រឹមតែជាក៏សំណុំរយៈពេល10ឆ្នាំទៀតទេណាបាទយើងត្រូវតែគិតជាក៏ទៅ50ឆ្នាំទៅមុខទៀតបាទហើយ តែប៉ារីតាមបានលើកឡើងអញ្ចឹងគឺថាយើងមិនមែនប្រឆាំងនឹងការអភិវឌ្ឍន៍ហេដ្ឋារចនាសម្ព័ន្ធនោះទេអ្នកទាំងអស់គ្នានឹងខ្ញុំភ្ជាប់តំណងជាមួយគ្នាគឺដោយសារតែហេដ្ឋារចនាសម្ព័ន្ធនឹងឯងណាបាទយើងតែចែកគ្នានិស្សិតទៅសាលារៀនយើងទៅសាលារៀនដោយសារតែមានផ្លូវអញ្ចឹងណាបាទបាទអញ្ចឹងការទទួលបានសេវាអនាម័យសេវាសុខភាព តក so <todak oui> ្សស <todak ាតោះនោះសត្តគឺដូចតែហិច្ថាសម្ព័ន្ធណាបាទគឺមិនមែនមានតែយើងអត់ត្រូវការហិច្ថារាជាសម្ព័ន្ធនោះទេហើយយើងដឹងថាហិច្ថាសម្ព័ន្ធជាងបាសាភីរយគឺមានការបញ្ជាពេលហើយការបញ្ជាពេលហ្នឹងគឺជាអ្វីដែលយើងអាចបញ្ជាបានទេណាបាទ ហើយកម្រោងហេដ្ឋារចនាសម្ព័ន្ធ50%គឺលុបពិធីការហើយកម្រោងហេដ្ឋារចនាសម្ព័ន្ធ20%គឺត្រូវបានលុបចោលណាបើ cancel បាទហើយ20%គឺមិនបង្ខំផលប៉ះពាល់ទៅនឹងសង្គមបរិស្ថាននៅក្នុងស្ដាមដៃ50%ដែលលឺថវិកាណាណាបាទ20%គឺថាលុបចោលណាបាទអញ្ចឹង នេះគឺសន្តិយ្យយើងអាចបានបញ្ចូលបាទបញ្ចូលអឺパរ៉ាម៉ែត្រណាបាទសង្គមសេដ្ឋកិច្ចដែលធ្វើន័យសម្ព័ន្ធវាល្អប្រសើរអញ្ចឹងការធ្វើផែនការរបស់យើងគឺយើងអាចបានយកចិត្តទុកដាក់ណាបាទអំពីប្រសិទ្ធភាពរបស់គម្រោងតើតាយើងពិតជាត្រូវការគម្រោងនឹងដែរទេសកលណាស់ដែលត្រូវការទ្រទ្រង់ណ៎ដែរទទួលបាន អព្ភយោជន៍នេះបាទហើយនៅពេលដែលកម្រូនត្រូវបានអនុវត្តយើងធ្វើយ៉ាងម៉េចទៅយើងអាចធានាថាអឺបរិស្ថានអឺសង្គមនឹងត្រូវទទួលផលប៉ះពាល់បាទអញ្ចឹងទីគឺថាបើស្អយើងមិនធ្វើផែនការឡើងនេះទេគឺថាអាចតែយើងសង់ហេដ្ឋារចនាសម្ព័ន្ធហើយហេដ្ឋារចនាសម្ព័ន្ធគឺថាវាធ្វើឲ្យក្រុមមន្ត្រីកាស្ទីងនឹងរត់ទៅតាមធ្លោទៅទៀតនេះបាទ អញ្ចឹងនេះគឺជាអ្វីដែលកំពុងកាត់មាននៅពេលបច្ចុប្បន្នបច្ចុប្បន្ននេះបាទអើគូរូបគូក្បាលនេះគឺថានៅពេលដែលគាត់តើតើកុំឲ្យគាត់ចំប៉ុនគេគេៀបចំរបៀបមួយទីមួយគឺគេមានគូដៅគូដៅឧទាហរណ៍ថាដើម្បីភ្ជាប់ដំណាក់ដំណងក្នុងរឿងគឺថានៅក្នុងរ៉តមួយអញ្ចឹងវាម្នាក់ចាប់ដើមគិតអំពីអតិស្នៈទានគេៀបចំរោគភវិកាហើយនៅដំណាក់កាល approval ណាបាទបាទនៅពេលដែលយើងសូម approval បាទអ្វីនោះហើយគឺថាគេចាប់បានគិតថាប្រហែលជាយើងត្រូវធ្វើការវិបត្តិតម្លៃវិបត្តិសង្គមបរិស្ថានណាបាទហើយនៅដំណាក់កាលនោះឯងដែលកាប៊ីនទៅកាប៊ីននាយកពេលណាដើម្បីទីនេះថាគម្រោងគេថាពិតតែជាមានត្រន្តរភាពបពុតប្រកាត់មែនហើយវាក៏ជាឱកាសណាបាទអឺបាទ នៅទីកន្លែងដែលមាន design នេះយើងដឹងអំពីអ្វីដែលយើងត្រូវការហើយណាបាទអញ្ចឹងខ្ញុំនឹងជម្រាបលម្អិតបន្តតាមទៀតវារៀងស្វ័កស្ស្ម័នបន្តិចនៅកន្លែងនេះប៉ុន្តែអ្វីដែលយើងចង់និយាយគឺថាយើងត្រូវអឺបាទផ្លាស់ប្តូរការគិតពីទិដ្ឋភាពដែលយើងឯកភាពទិដ្ឋគំរូគឺថាយើងត្រូវគិតអំពីការរៀបចំផែនការមុនកម្រោងយើងត្រូវគិតអំពីការការពារសវត្ថិភាពធានាការសិទ្ធិភាពធននៅហេដ្ឋារចនាសម្ព័ន្ធ វានិយាយថាមុនយើងហើយកំណត់គោលដៅពីព្រោះគោលដៅវាអាចដូណាបាទពីព្រោះគោលដៅគឺថាមិនមែនថាធ្វើផ្លូវទេណាបាទមិនថាយើងត្រូវស្ញះការបោះចោលក្នុងនយោបាយតែប៉ុណ្្នឹងទេមិនមែនទេគោលដៅគឺថាត្រូវតែធានាថាចាប់ពីពេលចាប់ដើមនៅពេលដែលខ្ញុំចាប់ដើមរៀបចំផែនការសម្រាប់ប្រទេសសម្រាប់ទីកន្លងរបស់ខ្ញុំគឺថាខ្ញុំចង់ធានាភាពធននៃកសិកម្មទ្រលន្តរាភិបនិងគោលដៅអភិវឌ្ឍប្រកបដោយចិត្តិភាព ហ Hay... uh, ើយទីមកគឺយើងត្រូវដឹងណាថាអឺធម្មជាតិនេះវាមាន haters ច ம்ப ွန်းរបស់វាណាបាទហើយវាផ្ដល់មិនសេវាជាច្រើនណាបាទបាទមានសេវាជាច្រើនដល់គេថាជា វាមានភ្នំចំនួន3ណាបាទហើយមានសម្បត្តិអញ្ចឹងគឺថាយើងមានណាបាទយើងមានផ្លូវរត់ផ្លើងខ្ញុំចង់ឲ្យឧទាហរណ៍អឺអឺទុនណាបាទទុនធម្មជាតិនេះគឺថាវាការចិញ្ចឹមពីធម្មជាតិហើយអមុលធនមនុស្សគឺវាមានសក្តានុពលណាបាទនៅពេលដែលយើងរៀបចំផែនការសារសពន្ធអញ្ចឹងយើងចាប់បានពីខ្នងឆ្វេងដៃទៅបាទ អញ្ចឹងគឺថាវាប៉ះពាល់បាទបើសិនមានការកាប់នាមជឿនៃខាងឬហើយយើងមានយើងយើងរកជាតិនេះបាទនៅទីចម្រៀននេះវាការពៀកកំអុយបាក់ដីបាទបាទអញ្ចឹងកាលណាมันមានការប៉ះពាល់ដើមជឿទាំងអស់ហ្នឹងផ្លូវវាអត់បាក់ទេនេះបាទដែរវាអត់មានន័យថាលទ្ធភាពដែលផ្លូវបាក់ហ្នឹងវាវាតិចហ្នឹងបាទហើយមានសេវាដតិចទៀតដែរនេះបាទ ហើយសំខាន់គឺថាវាមានប្រសិទ្ធភាពណាបាទផ្លូវហ្នឹងវាមានប្រសិទ្ធភាពសម្រាប់បច្ចិបរតសម្រាប់មនុស្សនេះពេលបច្ចុប្បន្ននេះការធ្វើផែនការហិតថារាជាសម្ព័ន្ធគឺគឺថាជាឱកាសណាបាទដើម្បីបញ្ជូលកោដៅអភិវត្តដូចជារៀបភាពកោដៅអកាសធាតុមានការសិក្សាមួយដែលធ្វើឡើងដោយយុណប បាទប្រសិនបើយើងរៀបចំផែនការហេដ្ឋារចនាសម្ព័ន្ធបានត្រឹមត្រូវយើងអាចសម្រេចបានឲ្យសេចក្តីក្នុងកុសអប្រាំងពីរយនេះប្រហែលមិនជាយើងនិយាយអញ្ចឹងពីព្រោះការដែលយើងខលនេះគេថាយើងមាន NDC នេះគឺជាការរួមចររបស់ប្រទេសនិមិត្តមួយចំពោះការស្ទិតហើយដើម្បីជួយការពារតម្លៃបរិស្ថាន FPIC បាទអេពីកណែបាទអញ្ចឹងបាទនៅសញ្ញាប្រួនកាដាល់ហ្នឹងគឺវាបង្ហាញខាងលើនិងខាងក្រោមបាទអញ្ចឹងដល់គ្រប់កំពិតទាំងអស់នេះគេថាយើងអាចបញ្ចូលណាបាទការវាតម្លៃណាបាទមកសញ្ញាហានិភ័យ អ៊ីចឹងកត់តាមពីដែលយើងកសាងហេដ្ឋារចនាសម្ព័ន្ធវាពិតជាមានប្រសិទ្ធភាពសម្រាប់ប្រជាប្រដ្ឋប្រកាសមែនអញ្ចឹងវាមានអសកាត់វាមានពាក្យបច្ចេកទេសច្រើនណាស់ណាបាទយើងមិនខាននេះមិនមែនថាយើងអប់រំអ្នកខ្ញុំពីចំណុចនេះតែចង់និយាយថានេះគឺជាឱកាសណាបាទ1ហើយព្រោះតែយើងបន្តប្រើប្រាស់ EIA ខ្ញុំចែកនេះពិនិត្យមើលរូបខាងក្រោមណាបាទ នៅពីទៅប្រឡនឆ្នាំកាត់ព្រំដែននេះបាទយើងមាន4ជ្រើសនេះបាទទីមួយគឺយើងកាត់ព្រៃតែម្ដងបាទយើងកាត់ព្រៃតែម្ដងឬក៏វៀងវៀងបាទវៀងព្រៃឬយើងកាត់ព្រៃបន្ទាប់យើងសង់ជា flyover បាទមានដូចបាយសัตว์ហ្នឹងវាវាឆ្លងកាត់ណាបាទមិនអញ្ចឹង person ដោយយើងចង់ជិះ view scenario នេះហើយយើងចង់ជិះ option B បាទយើងត្រូវដឹងថាយើងអាចបន្តពឹងអាស្រ័យទៅលើ EIA treaty នេះបាទយើងត្រូវស្អីយើងផ្ដោតទៅលើ EIA វាមានត្រានរបស់អាមេរិកកាត់បន្ថយអញ្ចឹងត្រូវតើយើងត្រូវអនុវត្តតាមជំហាននឹងដែរទេហើយយើងកម្រមានជំរឹះអាចអនុវត្តតាមជំហាននោះណានេះបាទ បាទអញ្ចឹងដល់ដើម្បី control ដល់យីកុំពើតូវជាស្ថាននេះស្ថាននេះគឺថាយើងបានរៀបចំនៅរបាយការណ៍មួយ mapping pathway យើងដាក់នឹងតាលេងជូននៅក្នុង chart បាទនេះគឺអំពីពរិមមានការប្រាស់ប្រាស់ model ដែលមានលក្ខណៈគ្រប់ជើងជួយហើយយើងមាន model អីបាទខ្ញុំនឹងមិនបញ្ចូលទាំងអស់ទេណាបាទបណ្ដាញនេះអាចមើលតាមរបាយការណ៍នេះទៅនេះបាទខ្ញុំអានរបាយការណ៍នេះបាទហើយហើយអត់ព្យាយរបាយការណ៍នេះទៅដល់អ្នកដែលចាប់អារម្មណ៍ឬហិច្ចព្រោះចាំសម្ព័ន្ធឧទាហរណ៍ដូចជាអឺសមដែលជប់ចោលទៅនេះបាទនៅក្នុងតំបន់អ្នកទាំងអស់គ្នាដើម្បីដឹងថាពេលគាត់អនុម័តទៅលើផ្លូវ ឬក៏តាជិះមានឱកាសដើម្បីធ្វើការងារនឹងឲ្យបានតាន់ត្រូវព្រោះជាងធ្វើមិនបានតាន់ត្រូវវាអាចបង្កផលប៉ះពាល់ច្រើនមែនតើអរគុណចំពោះការចំដៃពេលជាងអ្នកខ្ញុំអាច scan QR code នេះដើម្បីអានរបាយការណ៍ដាក់ link នៅក្នុង chat ដែរបាទសូមអរគុណណាបាទហើយសូមសូមអរគុណបាទតោះហើយជាងនឹងបន្តសំណួរចម្លើយ ខ្ញុំគិតថាស <environment> ំនួរភាសានេះគឺឆ្លើយដោយដេនីសនិងไอเอ็นនឹងឆ្លើយទៅហើយមានសំនួរមួយដែលខ្ញុំចង់ถามបាទបាទនេះគឺជាកម្រងសម្រាប់ឲ្យថាសម្បន្ធដែរណាបាទយើងមានរបាយការណ៍តាម និយាយហ្នឹងបាទខ្ញុំមានបាទចំណូលរបស់ខ្ញុំនៅទីនេះគឺថាតើនៅពេលដែលយើងនិយាយអំពីហេដ្ឋារចនាសម្ព័ន្ធបាទសំទុះនេះបាទនៅណាដែលចង់ឆ្លើយចំណូលនេះដេនីសឬក៏វ៉ាន់ណាបាទបាទតរិះតាខ្ញុំដូចជាស្ដាប់អត់ទាន់ណាបាទចំណូលទៅផ្សេងនៅណាឬក៏យ៉ាងម៉េចណាបាទ បាទតាំប៉ាឆ្ល lãi direct រត់ទៅហើយណាបាទសំណលមួយគឺតា contoh ណាបាទសំខ្ញុំទោះខ្ញុំស្ដាប់មិនច្បាស់ហ្នឹងបាទតែប៉ុន្តែខ្ញុំអត់ខ្ញុំបន្តរហូតទៅ run ក្នុងការបង្ហាញអំពីរបៀបរីកាអំពីបរិស្ថានណាបាទ សំណួរណាបាទសំណួរនោះគឺតើតើយើងជិះវាងអឺសំដៅជិះវាងបន្ទោសសัตว์បជាវឬក៏សត្វប atted ទៀតណាបាទអឺខ្ញុំទៅសេរក្នុង chat អញ្ចឹងនិយាយត្រ gqlgen ត្បិតយមីឧទាហរណ៍ណាបាទតែគេថាសត្វបជាវហ្នឹងណា ទៅតាមប្រជាប្រវត្តមេតាមុតថានឹងសម្រាប់ណាបាទហើយប្រភពចโบឡានេះបាទអឺបរោះចាប់ដូចមានប្រអាយុ13ឆ្នាំដែលគាត់ឆ្លងដំបងណាណាបាទហើយវានិយាយនាំមកទទួលជំងឺអេបូឡានៅហ្វ្រីចខាងឡិចហើយដូចគាត់លេងនៅដើមឈើណាដើមឈើហ្នឹងគឺមានសัตว์បជាវ បាទហើយឬជាគាត់អឺដុតដើមឈើនឹងយ៉ាងម៉េចទេបាទឬក៏បាទប្រទេសយើងត្រូវមានការប្រុងប្រយ័ត្នរឿងអឺបតោសនេះបាទបតោសសត្វប្រជិវតាមពិតដោយសារតែមនុស្សនេះណាបាទបាទមនុស្សនេះដែលចូលទៅក្នុងពិភពសត្វប្រជិវនឹងណាបាទតាមពិតមានអីរូបក្រាហ្វិកដែលបង្ហាញអំពីចំណុចនេះ ម uh, uh, chỉ... bon ានរឿង Hollywood ណា Vampire នេះគឺជាសកម្មភាពរបស់មនុស្សទេបាទបាទអង្កាសចំសាប់ទៅតើធ្វើឲ្យគេថាទុនទ្រានណាសត្វបាជឿនធ្វើបាជឿនវានៅជាមួយយើង

អញ្ចឹងអើយកម្មការទាំងអស់នេះអឺគឺថាយើងមានអាកាបរិញ្ញាចិត្តណារបស់ប្រទេសនីមួយនីមួយអឺហើយការបរិញ្ញាចិត្តនៃក្នុង IDC បាទការបរិញ្ញាចិត្តសម្រាប់គោដៅកសិធាតបន្តនេះគឺគោដៅដែលត្រូវបំស្បស្រាយទូទាំងសកលលោកយើងក៏ចាំបាច់ត្រូវបញ្ចូលវិភពទុនណាបាទវិភពទុន អញ្ចឹងគេថាយើងបដោតគេថាបាបបអាស៊ីតណាបាទគេថាមានតម្រូវការច្រើនប៉ុន្តែគោលការណ៍ណាបាទគោលការណ៍នៅតែដដែលទេណាបាទมันថាឺជំនឿភៀតតិចនៅទីណាណាបាទគេថាយើងត្រូវការបាទចឹងដូចជាអောက်ពេលហើយណាបាទ មានស ਾਸ ំនូវមួយទៀតណាបាទដែលចង់ឲ្យឆ្លើយនោះគឺការបាត់បង់ប្រជាជននៅក្នុងប្រទេសឡាវនិងប្រទេសកម្ពុជាបាទបាញ់ជិកខ្ញុំដាក់សំនួរនៅក្នុង chat បាទអឺតាប់តវិញ at spokesman ណាបាទ អីកម្ពុជាគិតថាជាប្រទេសដែលល្បីខាងបាត់បងប្រិឈើប្រទេសឡាវក៏អញ្ចឹងដែរឡាវដូចជាខុសតាមពីលោកប្រសាជិនណាបាទ អញ្ចឹង <difficile> គ <SCI> េថ <ciumps> ាវាអាស្រ័យទៅលើតម្រូវការណាបាទតម្រូវការនៅក្នុងទីផ្សារអឺទីតទៅតម្រូវការធ្វើគ្រឿងសំហារំបាទបាទមានការប្រើប្រាស់ហើយដូចវាចិញ្ចឹមណៃព្រពន្ធណាបាទហើយវាអាស្រ័យទៅលើរដ្ឋាភិបាល បច្ចុប្បន្នស្ថានភាពកន្លងមកគឺថាដឹងដែរអំពីការបិទបងឈ្មោះបាទរដ្ឋាភិបាលប្រទីបសេនទីកខ្ញុំមិនដឹងដែរមិនដឹងថាតើគេចាប់អារម្មណ៍ឬបញ្ហានេះកម្រិតណានោះទេណាបាទនេះនេះគឺថាជាការយល់ឃើញបន្តខ្លួនរបស់ខ្ញុំអឺខ្ញុំគិតថាចម្រិតមួយដែលនរមានការ តតបងប្រជិនគឺអង្គរពររួយណាបាទបាទនឹងកម្មវិធីនៃការចូលរួមរបស់អង្គការសង្គមស៊ីវិលបាទអូខេហើយនៅក្នុងរដ្ឋអឺຫນຶ່ງក្នុងប្រទេសដើមានកណ្ដាធិបតីប្រតិបត្តិ កិច្ចការមានការត្រួតពិនិត្យនេះបាទទៅលើកាកបងអំពីឈ្មោះឬក៏ការការពារព្រៃឈើនៅឡអបសាយជាងនេះបាទនៅក្នុងប្រទេសឡាវប្រទេសកម្ពុជាស្ថានភាពមានរបបអង្គចេញលឺមកអន្តិញនេះហើយបាទយើងចង់បញ្ចប់ទៅវេប៊ីនាររបស់យើងត្រឹមប៉ុណ្្នេះចុះណាបាទហើយយើងចង់ប្រកាសថា ហើយគំការងាររបស់យើងនឹងផ្ដល់បົດបង្ហាញក៏ដូចជាព័ត៌មានទៅអ្នកជំនាញទាំង3អ្នកជួនបាញ់ចាំងប្រសិនចាំងបន្តការសន្ទនានេះគឺថាអាចត້ອງទៅគាត់ផ្ដាល់ទៅហើយបន្តពី webinar នេះខ្ញុំនឹងផ្ញើ online survey មិនលើកពីគាត់ចង់ត្រូវការ feedback ដើម្បីហើយកែលម្អ webinar ប្របយើងអរគុណណាបាទតេនីសរេណារ៉ៃអិនបាទហើយសង្ឃឹមថាយើងខ្ញុំគិតថាអាចផ្សាយសម្ល ու ណាបាទពីប្រធានបទជាក់ធ្លាបាទសូមអរគុណហើយជួបគ្នានៅក្នុង webinar លើកក្រោយទៀតអរគុណបាយបាយ